ស្និកជនជាទីគោរពសូមបង្វែរអារម្មណ៍មកទទួលជ្រាបជាមួយនឹងព័ត៌មានបច្ចេកវិទ្យាថ្មីមួយដែលយើងលើកយកពាក់ព័ន្ធទៅនឹងទ្រព្យសម្បត្តិ iPhone របស់ក្រុមហ៊ុន Apple ជាការពិណាស់ព័ត៌មានពាក់ព័ន្ធទៅនឹង iPhone អេក្រង់បត់របស់ក្រុមហ៊ុន Apple នៅតែជាប្រធានបទក្តៅសម្រាប់បណ្ដាសារព័ត៌មាននិងអ្នកប្រើប្រាស់ជាពិសេសថ្មីថ្មីនេះក៏មានព័ត៌មានបន្ថែមពាក់ព័ន្ធទៅនឹងទ្រព្យសម្បត្តិ iPhone អេក្រង់បត់នេះពលគឺអ្នកជំនាញនិងអ្នកវិភាគដល់ល្បីគឺលោកមីងជាគូបានលើកឡើងថា Apple ទំនងជាបង្កើត iPhone អេក្រង់បត់ទំហំ8អ៊ីងនិងចេញលក់នៅក្នុងឆ្នាំ2023ខាងមុខព័ត៌មានតេតងទៅនឹង iPhone អេក្រង់បត់របស់ក្រុមហ៊ុន Apple នៅតែជាប្រធានបទក្តៅសម្រាប់បណ្ដាអ្នកសារព័ត៌មាននិងអ្នកប្រើប្រាស់ហើយនៅពេលនេះក៏ធ្លីចេញព័ត៌មានថ្មីទៀតពាក់ព័ន្ធទៅនឹង iPhone អេក្រង់បត់នេះផងដែរយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Phone Arena នៅថ្ងៃទី2ខែមីនាឆ្នាំ2020បានឲ្យដឹងថាអ្នកឯកទេសនិងវិភាគដ៏ល្បីល្បាញគឺលោកមីងជីគូបានលើកឡើងថាក្រុមហ៊ុន Apple ទំនងជាបង្កើត iPhone អេក្រង់បត់ទំហំ8អ៊ីងនឹងចេញលក់នៅឆ្នាំ2023លោកបានបញ្ជាក់បន្ថែមទៀតថា iPhone 11ជា smartphone ដែលលក់ដាច់នៅក្នុងឆ្នាំ2020ប៉ុន្តែនៅក្នុងឆ្នាំ2023 smartphone model នេះនឹងឈប់ផលិតទៀតហើយដោយ Apple នឹងងាកផ្ដោតទៅលើ iPhone អេក្រង់បត់វិញម្ដងគួរជម្រាបផងដែរថា iPhone អេក្រង់បត់របស់ Apple បានលេចលឺព័ត៌មានដូចជាមានអេក្រង់ទំហំចន្លោះ 7.5 ទៅ 8 អ៊ីងអាចប្រើជាមួយ Apple Pixel តម្លៃមិនសូវជាថ្លៃប៉ុន្មានទេពោលគឺអាស្រ័យទៅលើទំហំ storage ប៉ុន្តែអ្វីដែលសំខាន់គឺភ្ជាប់ជាមួយនឹងបច្ចេកវិទ្យា 5G